ត្ថភាពជាដំបងហ្នឹងណាចែស្អីគេអាដាប់វាមិនសូវច្បាស់សុវត្ថិភាពជាចម្បងទេអីហ្នឹងហើយចៅនិយាយមិនច្បាស់ផងខំនិយាយដែរអើដោះមកកបចេញទៅដោយសារតែមកកបហ្នឹងណាដើមរួចមួយស្រាខ្លួនណាដើរលឿនតិចណា ឈប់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  ហើយខ្ញុំមានការអីអ៊ី ហើយមានការហ្នឹងហើយហើយមកពីណាពីណៃហ្នឹងបាត់ដើរមកលើភ្លឺស្រែអ៊ីហ្នឹងហ៎ ខ្ញុំដើរមកពីផ្ទះហ្នឹងណាអ៊ីហើយភ្លឺស្រែហ្នឹងកាត់អីមែន ភ្លឺហ្នឹងវាគ្មានកាត់ស្អីទេប៉ុន្តែអ៊ីហាដាច់ខាតអត់មានឲ្យពីណាដើរលើភ្លឺស្រែអ៊ីហ្នឹងទេយល់ទេ អត់យល់ទេមិនបានអត់ឲ្យដើរលើភ្លឺណែហ្នឹង ហីអត់យល់ទេអីចាបានជាអ៊ីអត់ឲ្យក្មួយឯងដើរលើភ្លឺស្រែអ៊ីហ្នឹងណាដោយសារតែអ៊ីខ្លាចក្មួយឯងហ្នឹងដើរទៅវាបាក់ដីបាក់អីស្រុតខូចភ្លឺស្រែអ៊ីហ្នឹងណាហើយមួយទៀតខ្លាចតែក្មួយឯងដើរដើរទៅបន្លែងភ្លឺជ្រុលអីទៅដួលលើស្រែភ្លឺអ៊ីទៅក៏មិនទៅស្រុកអ៊ីមិនបាក់ខ្ទេចហើយយេអត់ឲ្យដើរ បំណាខ្ញុំដើរលើភ្លឺខ្ញុំដើរនៅណាមែនហ្នឹង ទេយើងមិនដឹងទេដើរណាក៏ដើរទៅតែហាមចុះតាមស្រូវអ៊ីចាំភ្លឺស្រែអ៊ីចុះតាមស្រែគេក៏ចុះចុះអ៊ីអត់ដឹងទេហាមតែលើរបស់អ៊ីយល់ទេជើញលឿនយ៉ាថាបានប្រាប់ណា ណាស់ញ៉ៃអាចមើលចាំតុកណែមីអូនពាក់មកអកចែល គ្មានអារម្មណ៍មើលមើលយូរយូរទៅស្រូវអត់កើតទៅអត់កើតទៅដោះកោអាចេះទៅសុបាយនេះឯងបញ្ញាប់ទៅរបូតស្បែកជើងអីណា ឆប់អីអត់មានចូលទេ អមិនបានអត់ឲ្យអ៊ីចូលមិញអ៊ីឡើងមកពីទឹកមិញមិនប្រយ័ត្នក៏លលាស់ស្បែកជើងទៅធ្លាក់ឲ្យជើងចូលទៅដីខាងនេះ ខ្ញុំដឹងតាតែខ្ញុំមិនឲ្យយ៉ាងចូលទេ ហើយមានសិទ្ធអីបានអត់ឲ្យអ៊ីចូលហ៎ ខ្ញុំមានសិទ្ធព្រោះដីនេះជាដីរបស់ខ្ញុំបើឯងចូលទៅមិនបាក់ស្រូវខ្ញុំទេអី ដីក្មួយឯងណាអ៊ីសុំចូលយកតែបន្តិចទេហ្មងតែបន្តិចទេនេះលុកតែបន្តិចដល់ល្មមដល់ល្មម អត់បែរជើងហ្នឹងណាបណ្ដាក្នុងដីខ្ញុំជារបស់ខ្ញុំហើយពីឯងហ៊ានចូលខ្ញុំប្តឹងហើយ អូយម៉អូនលើកលែងខ្លះទៅស្បែកជើងសោះហ្នឹងហើយមិនប្រងឲ្យអ៊ីទៅវិញពាក់ស្បែកជើងមកខាងហ្នឹងមែន ចេះនិយាយច្រើនណា អេម៉អូនស្បែកជើងអីម៉អូន ខ្ញុំមិនដឹងទេ អូយអញហើយកម្មតនហន់ពិតពិតអរែងអើយដើរមិននេះឡាមជើងអាទឹកទិញថ្មីថ្មីផងនេះអើយ